រីករាយស្វាគមន៍មកកាន់ YouTube Channel របស់ Vesna ថ្ងៃនេះខ្ញុំបាទសូមធ្វើវីដេអូមួយទាក់ទងជាមួយនឹងការបញ្ចូលសុភាសិតបាទកាលពីសប្តាហ៍មុនខ្ញុំបានធ្វើការបញ្ចូលសុភាសិតមួយគឺគ្នាច្រើនសំខ្លោចគ្នាដូចសំមុតសំឆៅឥឡូវនេះខ្ញុំសូមធ្វើការបញ្ចូលបន្តទៀតទាក់ទងសុភាសិតទី10គឺឃ្លាតកាយណាយចិត្តបាទតើឃ្លាតកាយណាយចិត្តនេះមានន័យយ៉ាងណានោះសូមរងចាំតាមដាននៃការបញ្ចូលរបស់ខ្ញុំដូចតទៅឥឡូវខ្ញុំសូមអានកន្លែងខ្ញុំសង្ខេបនេះបន្តិចសិនខ្ញុំសូមអានកន្លែងស្អីសង្ខេបនេះបន្តិចសិនចឹងឃ្លាតកាយណាយចិត្តយល់ល្អសក្តីស្នេហារវាងបុរសនិងនារីបើនៅណែនិតគ្នាក៏ចេះតែល្អល្អិនរហូតតែបើកាន់តែឃ្លាតឆ្ងាយពីគ្នាយូរយូរទៅរាប់ថ្ងៃរាប់ខែរាប់ឆ្នាំសក្តីស្រឡាញ់ក៏កាន់តែរសាត់បន្តិចម្ដងរៀបម្ដងរហូតដល់ណាយពីគ្នាបើបុរសអាចមានស្រីថ្មីបើស្រីអាចមានប្រុសថ្មីជាដើមអគីមសូមយល់ដងទៀតដែរបើឃ្លាតកាយណាយចិត្តនេះបើយើងនិយាយទៅវាតាក់ទងនឹងបញ្ហាស្នេហាច្រើនជាងរវាងបុរសនិងនារីនោះអញ្ចឹងកាន់ណាមនុស្សម្នាក់มันនៅក្បែរគ្នាហើយកាន់តែឆ្ងាយកាន់តែនៅឃ្លាតពីគ្នាយូរយូរទៅអាសក្តីស្រឡាញ់ដែលមានចំពោះគ្នានឹងវាអាចនឹងបាត់ម្ដងបន្តិចម្ដងបន្តិចហើយយូរយូរទៅវាទៅជារឿងធម្មតាមិនថាអ្វីដែលធ្លាប់មានគឺវាហាក់ដូចជាមនុស្សធម្មតាទៅវិញវាគ្មានអីដែលនៅហិតទេពីមុនទេបាទអញ្ចឹងឃ្លាតកាយណាយចិត្តនេះវាអាចបង្ហាញអំពីចំណងស្នេហ៍ហ្នឹងវាត្រូវរសិតឆ្ងាយហើយស្រឡាញ់វាកាន់តែឆ្ងាយហើយនឹងអាចមានគូថ្មីរៀងខ្លួនក៏ថាបានហើយមួយទៀតសុភាសិតទី11នេះខ្ញុំសូមបញ្ចូលបន្ថែមគឺឃ្លានឆ្ងាញ់ស្រឡាញ់ល្អអញ្ចឹងធម្មតាទេរបស់ដែលយើងថាឆ្ងាញ់ហ្នឹងគឺយើងឃ្លានបើយើងអត់ឃ្លាននេះទៅបីយើងមកហូបយ៉ាងណាហូបនឹងល្អយ៉ាងណាក៏យើងថាមិនឆ្ងាញ់ដែរបាទអញ្ចឹងទៅពេលយើងឃ្លានហើយគឺដឹងថាឆ្ងាញ់ហើយស្រឡាញ់ទៅពេលយើងស្រឡាញ់មើលឃើញអ្វីស្អប់សិតតែល្អតែដល់ពេលយើងស្អប់អ្វីដែលយើងឃើញសិតតែអាក្រក់ទាំងអស់ហើយខ្ញុំសូមអាននេះសេចក្តីបញ្ញុលដែលខ្ញុំបានសរសេរសង្ខេបដូចតទៅពេលឃ្លានហូបអ្វីក៏ឆ្ងាញ់ដល់ពេលឆ្អែតហូបលែងចូលតាំងនឿយណាយទៅវិញបាននេថាការធ្វើអ្វីមួយទៅតាមចំណងមួយផ្លែតពុំបានគិតពីលទ្ធផលទៅថ្ងៃអនាគតឡើយមនុស្សប្រភេទនេះច្រើនតែគ្មានចំណេញអ្វីប៉ិតប្រកបឡើយព្រោះចេះនេះបន្តិចចេះនោះបន្តិចគ្មានច្បាស់អ្វីទាំងអស់បាទអញ្ចឹងគេថាធ្វើឲ្យដល់គឺត្រូវចេះពិចារណាមិនមែនធ្វើតាមចំណងមួយផ្លែតមួយផ្លែតឡើយអាហ្នឹងយើងថាឃ្លានឆ្ងាញ់ស្រឡាញ់ល្អហ្នឹងគឺចំណងផ្លែតផ្លែតដែរយើងធ្វើមួយត្រូវមានផែនការច្បាស់លាស់ទើបល្អឥឡូវចូលដល់សុភាសិតទី12គឺខុបខិតបណ្ឌិតសុខមួយជីវិតអត់ទុក្ខាបាទអញ្ចឹងមានថាបណ្ឌិតជាណាបណ្ឌិតគឺជាអ្នកចេះដឹងអ្នកមានចំណេះជំនាញអ្នកផ្ដល់ប្រឹក្សាដ៏សំខាន់ណាអញ្ចឹងបើសិនជាយើងទៅខុបខិតទៅសេពគប់ជាមួយមនុស្សខិលខូចវានាំឲ្យយើងមានទុក្ខមានទោសមានបញ្ហាដល់ខ្លួនតែបើយើងរកអានឬយើងនៅក្បែរបណ្ឌិតអ្នកចេះដឹងយើងនឹងអាចមានចំណេះវិជ្ជាឬក៏អាចមានអនាគតល្អទៅថ្ងៃក្រោយឥឡូវខ្ញុំសូមអានសេចក្តីបញ្ញុលដូចតទៅការរកអានជាមួយអ្នកចេះដឹងនឹងទទួលបានចំណេះដឹងដែលអាចរំលត់អវិជ្ជាបានហើយនាំខ្លួនឆ្ពោះទៅរកសេចក្តីចម្រើនទៀតផងតែសេពគប់បុគ្គលអាក្រក់វិញប្រកបជានាំតែសេចក្តីហិនហោចវិនាសដល់ខ្លួនជាក់ជាមិនខានបាទចឹងហើយមនុស្សគ្រប់រូបគួរក៏បីរសាត់គប់មនុស្សឲ្យបានត្រឹមត្រូវមិនមែនចេះតែធ្វើតាមគេតាមឯងតាមមនុស្សខិលខូចនោះទេយើងមើលតែណាល្អយើងដើរជាមួយទៅគឺមិនខុសទេហើយបើកូននោះអាចនឹងនាំឲ្យយើងជោគជ័យផងក៏ថាបានបាទចឹងសរុបមកការរាប់អានអ្នកមានចំណេះដឹងនឹងធ្វើយើងរួចផុតពីអវិជ្ជាទាំងឡាយឥឡូវយើងចូលដល់សុភាសិតទី13ដែលខ្ញុំនឹងបញ្ចូលបន្តនោះគឺឃើញគេទៅកុំឲ្យខានឃើញគេបានឲ្យទៅបាទលោកខ្ញុំសូមបញ្ចូលតិចខ្ញុំអានទីសុភាសិតនេះមានន័យថាបើឃើញគេធ្វើមួយត្រូវចេះស្វែងយល់ពីគេបាទកុំចាំដល់គេដាស់តឿនឬរំលឹកញឹកញយពេកចេះមានស្មារតីស្វ័យសិក្សាចិនិចមិនយូរមិនឆាប់យើងនឹងទទួលបានលទ្ធផលដូចគេជាក់ជាមិនខានបាទខ្ញុំសូមបញ្ចូលប៉ុណ្ណឹងទេអត់មានអី
vô lên đăng tới bên này thiệp tràn phong mà phía sạch mùi tiết cứ tỷ lập 4 lúc lịch âm bay đài mà thông mặt ác lúc bây mình lịch tế đó thông bây mình phải hào mà lịch chân này bánh trong đó bánh bây lịch hay tập bộ bánh đài vì bà có chân mình bánh hành ngồi đấy xong mình vô tại thị clay này thằng cọm tam thông mặt đạc tam thông mặt chết lúc bây đài đọc bê âm bánh bây rầm bánh lịch tử vinh tại nông nơi này trong bệnh thiệp thá mà nụ mơ Việt Nam mình trở tế chuyên cám thay môn cổ xó chạy đoàn ếch sắp tay lăng cốp được phát tay mặt đoàn rưu miên sầm năng tay mặt đoàn lúc bởi dân dịp bị xung cung ai ta ai mà nụ lõ trở cái chuẩn bình lý rồi có ai mà nụ khỏi khối về khu mô khu mô tư vinh và anh dân chẳng có thả bạn này nắng nông này khu lúc ông bà anh ta mà bất thường nick hiếm xong bình dầu trầm ở pram spiesat tế hay nơi lực cầu tiếp hiếm năng xây dựng bình dầu pram spiesat tiết năm đâm bay chạy chun chia chân nét đắng từ đó nhận test ná đồ chia bom bom cho sản xuất là tam cầm bật thân áp chi lại phòng đại và hãy xuống complete cho subscribe rứ cho chiếu nâng cho sinh nhà cần đăng phóng đâm bay chia sinh nhà từ tụ ba nơi video lực cầu tiết nói chỉ trong cõi sớm chun phổi nhận test ná các đồ chia bom bom cho sản xuất thằng ó từ tụ ban chung chế đừng khai thác xa từ ở khnề bà.